ដំណាងសមាជិកប្រជាជនចិនដែលហៅកថា NPC និងសមាជិកនៃសន្និសិទ្ធពិគ្រោះយោបល់នយោបាយប្រជាជនចិនបាននិយាយនៅខាងក្រៅព្រឹត្តិការសមីប្រជុំថាសមាជិកសិទ្ធិភារនឹងទីប្រឹក្សានយោបាយបានគាំទ្រដល់ការកសាងដឹកកសកម្មដែលមានស្តង់ដារខ្ពស់និងការដំដោះក្របពូជជាមធ្យោបាយមួយដើម្បីការពាសសន្តិសុខស្បៀងរបស់ប្រទេសចិនយោងតាមសេចក្តីព្រៀងក្រុងផែនការ5ឆ្នាំលើកទី14 2021-2025របស់ចិនសម្រាប់ការអភិ សេដ្ឋកិច្ចនិងសង្គមប្រទេសនេះមានគោលបំណងកសាងខ្សែក្រវ៉ាត់ឧស្សាហកម្មសន្តិសុខស្បៀងជាតិនិងដឹកកសិកម្មស្តង់ដាខ្ពស់ដើម្បីធានាដល់ការផ្គត់ផ្គង់ផលិតកម្មកសិកម្មសំខាន់សំខាន់ដូចជាសាច់កបាស់និងទឹកដោះគោជាដើមលោក Ninh Cao Ninh អនុប្រធាន NPC បាននិយាយថា យើងនឹងរក្សាបាននូវខ្សែបន្ទាត់ក្រហមដែលមានផ្ទៃដីបង្កបង្កើនផលប្រមាណ1.8000លានមូឬប្រហែល120លានហិកតានឹងអនុវត្តប្រព័ន្ធដែលអាចធ្វើបានយ៉ាងតឹងរឹងបំផុតដើម្បីការពីដីស្រែចំការនៅក្នុងប្រតិទិនសមាជិកនៃ CPPCCC នឹងជាប្រធានសកម្មគមវិទ្យាជាតិចិនបានមានប្រសាសន៍ថាយើងសង្ឃឹមថាតាមរយៈការឆ្នៃប្រដិទ្ធក្រពើពូជជាពិសេសតាមរយៈការការពីកម្មសិទ្ធិបញ្ញាលើក្រពើពូជដោយអ្នកឆ្នៃប្រដិទ្ធអាចត្រូវបានអនុ វត្តតាមលក្ខណៈស្តង់ដាសិក្ដីព្រៀងក្រុងនេះក៏អំពាវនាវផងដែរសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចដំបន់និងបដើជារួមលើការធ្វើសមាហរណកម្មឧស្សាហកម្មជនបទនិងពង្រីកខ្សែសង្វាក់ឧស្សាហកម្មកសិកម្មដើម្បីរួមបញ្ចូលឧស្សាហកម្មជនបទពិសេស